លោកគ្រូបង្រៀនផ្នែកគណិតវិទ្យាមួយរូបត្រូវបានសម្បត្តិកិច្ចគាត់ខ្លួនពាក់ព័ន្ធទៅនឹងករណីលួងលោមរំភេតជាមួយនឹងអនិតិជននៅក្នុងផ្ទះសំណាក់។ពីបុរាណមួយឃ្លាបានលើកឡើងថាលោកគ្រូអ្នកគ្រូគឺជាអពុកមដាយទី២របស់សិស្សសានុសិស្សគ្រប់រូប។វັດមានរបស់លោកគ្រូអ្នកគ្រូបានកែໄຂវាសនាសិស្សសានុសិស្សឲ្យក្លាយទៅជាបុគ្គលមួយដែលមានលក្ខណៈគ្រប់គ្រាន់នៅក្នុងសង្គមទាំងជម្រះជំនាញ។ និងខ្លាយទៅជាសសរស្ដំដល់ធំរបស់ប្រទេសជាតិផងដែរដែលនេះសិតសឹងតែជាការខិតខំប្រឹងប្រែងរបស់លោកគ្រូអ្នកគ្រូដែលបានជួយដល់សសនសិស្សក្រុមនេះយ៉ាងណាមិញពាក្យចាស់បរានមួយទៀតបានពោលឡើងថាខ្លាមិនដែលស៊ីកូនឯងនោះឡើយតែផ្ទុយទៅវិញលោកគ្រូផ្នែកគណិតវិទ្យាម្នាក់នេះបែរជាត្រូវសមាគមថ្កោលខ្លួនក្រង់ប័ណ្ណចតប្រកាសថាបានលួងលោមគ្មែងស្រីអនិច្ចជុនយកទៅ room ភេទនៅក្នុងផ្ទះសํานักទៅវិញ តើទង្វើអសិលធម៌បែបនេះវាបានជះអតិពលអាក្រក់អ្វីខ្លះទៅដល់សង្គមកម្ពុជាដូច្នេះសូមលោកអ្នកចូលរួមតាមដានស្ដាប់នៅព័ត៌មានលំអិតដូចខាងក្រោយនេះរាជធានីភ្នំពេញលោកគ្រូផ្នែកគណិតវិទ្យាម្នាក់ត្រូវបានសម្បត្តិកិច្ចខွាត់ខ្លួនក្រោយទទួលពាក្យបណ្ដឹងឲ្យចាប់ខ្លួនរបស់ឪពុកម្តាយក្មេងស្រីរងគ្រោះកាលពីថ្ងៃទី17ខែមិថុនាពាក់ព័ន្ធករណីល្បួងរួមភេទជាមួយអនីតិជនក្នុងផ្ទះសាឃ រដ្ឋភូបបានដឹងថាជនសង្ស័យឈ្មោះអ៊ុំវន្ធីភេទប្រុសអាយុ43ឆ្នាំជាគ្រូបង្រៀនផ្នែកគណិតវិទ្យានៅអនុវិទ្យាល័យបាយចានក្នុងស្រុកអង្គស្នួលខេត្តក្រដាស់និងមានទីលំនៅភូមិត្រពាំងប្រសាំងសង្កាត់បឹងធំខណ្ឌកំបូលរិទ្ធានីភ្នំពេញដោយសមត្ថកិច្ចបានពីនិត្យឃើញក្នុងខ្លួនមានភតុកសារធាតុញៀនផងដែរចំណែកក្មេងស្រីរងគ្រោះគឺជាសិស្សរបស់ជនសង្ស័យអាយុ15ឆ្នាំ តាក់ទិននឹងករណីខាងលើនេះនៅមណ្ឌលពេល៣ធ្លីគឺក្មេងស្រីរងគ្រោះជាសិស្សរៀននៅសាឡាអនុវិទ្យាល័យបែកចាក់ចំណែកឯជនសងសាយគឺជាគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី8និងទី9ដែលជនសងសាយជាគ្រូម៉ោងគណិតវិទ្យាក្នុងថ្នាក់រៀនជាមួយក្មេងស្រីរងគ្រោះបន្ទាប់មកនៅក្នុងកំឡុងខែមីនាឆ្នាំ2023ជនសងសាយបានចាប់បងបកការតំណាក់តំណងជាមួយក្មេងស្រី ដោយភាកីទាំងពីរបានចាប់ផ្ដើមមានទំនាក់ទំនងស្នេហាជាមួយគ្នាហើយបានឆាតនិយាយគ្នាលេងតាមប្រព័ន្ធ Messenger រហូតដល់កំឡុងខែឧសភាឆ្នាំ2023ត្រូវជនសង្ស័យលួងលោមអោបថើបគ្នាប្រហែល4ទៅ5ដងក្នុងសាលារៀនលុះក្រោយមកទៀតជនសង្ស័យបានបបួលគមីស្រីរងគ្រូតូចដែកក្នុងផ្ទះសํานักធ្វើសកម្មភាពរួមភេទជាមួយគ្នាបានសម្រេចមួយលើករួចចេញទៅផ្ទះវិញរៀងរៀងខ្លួន រហូតដល់ថ្ងៃទី26ខែមិថុនាឆ្នាំ2023ក្មេងស្រីរងគ្រោះមានជំងឺក្រុនក្តៅបានសម្រាក់នៅផ្ទះពេលនោះឪពុកក្មេងស្រីក៏បានដេញសម្រាក់នៅចិត្តហើយបានលឺសំឡេងឆាតក្នុងទូរិស័ព្ទរបស់កូនទៅបឆែកមើលទៅដឹងរឿងហេតុទាំងនេះហើយឪពុកក្មេងស្រីក៏បានទៅដាក់ពាក្យបណ្ដឹងនៅអធិការដ្ឋាននគរបាលស្រុកអង្គស្នួលតែម្ដងក្រោយពីសមត្ថកិច្ចទទួលពាក្យបណ្ដឹងនេះហើយ កំពម្លាំងផ្នែកជំនាញបានសហការជាមួយក្រុមលំពោះបែកចានបានចុះទៅដល់កន្លែងកើតហេតុហើយបានហើយជនសងសាយទៅអធិការដ្ឋាននគរបាលស្រុកដើម្បីសួរនាំដោយត្រូវជនសងសាយឆ្លើយសារភាពថាខ្លួនពិតជាបានស្រឡាញ់ជនរងគ្រោះនិងបបួលជនរងគ្រោះចូលផ្ទះសំណាក់និងបានធ្វើសកម្មភាពរួមភេទជាមួយជនរងគ្រោះបានសម្្រាច់ចំនួនមួយលើកមក